កហើយដងវាយ៉ាងខ្ចង់យើងនាំយកមកហើយដងវាយ៉ាងខ្ចង់តាមកាយនាំផ្លូវហើយដៅកន់ឡែកត្រង់ដៅកន់ឡែកត្រង់តាមកាយនាំផ្លូវហើយដៅកន់ឡែកត្រង់ដល់សូនជាអង្គហើយដល់ជួយសង្គ្រោះសូនជាអង្គហើយដល់ជួយសង្គ្រោះនៅបេតលេហឹមហើយយើងសំដៅឈ្ពងយើងសំដៅឈ្ពងនៅបេតលេហឹមហើយយើងសំដៅឈ្ពងកាយនៅទីនោះហើយពីលើក្រលសាន់កាយនៅទីនោះហើយពីលើក្រលសាន់សត្វក្នុងជាសត្វខ្ញុំសូមថ្វាយមៀងហើយបិណ្ឌត្រង់ជាសត្វរាជត្រង់ធេឋិតហើយមិនដែលរលំរាជត្រង់ធេឋិតហើយមិនដែលរលំកំញានហើយព្រៀងបុតអូដំព្រៀងបុតអូដំខ្ញុំថ្វាយកំញានហើយព្រៀងបុតអូដំនួងក្រាមបងគុំហើយលើកនាមព្រៀងអង្គនួងក្រាមបងគុំហើយលើកនាមព្រៀងអង្គពីជាល្វីងទេងហើយខ្ញុំសូមថ្វាយត្រង់ខ្ញុំសូមថ្វាយត្រង់រីជាល្វីងទេងហើយខ្ញុំសូមថ្វាយត្រង់បិណ្ឌគឺព្រះអង្គហើយរងទុក្ខសូគុណបិណ្ឌគឺព្រះអង្គហើយរងទុក្ខសូគុណត្រង់ជាព្រះបិណ្ឌហើយជាអង្គបរិសុទ្ធជាអង្គបរិសុទ្ធត្រង់ជាព្រះបិណ្ឌហើយជាអង្គបរិសុទ្ធត្រង់ធំបំផុតហើយប្រសូតដល់យើងត្រង់ធំបំផុតហើយប្រសូតដល់យើងសូគុណហើយរួងហើយត្រង់ត្រូវដំកើត្រូវដំកើសូគុណហើយរួងហើយត្រង់ត្រូវដំកើត្រង់មកជួយយើងហើយឲ្យរួចពីស្លាប់ត្រង់មកជួយយើងហើយឲ្យរួចពីស្លាប់